ក្រុមហ៊ុនGazprom រុស្ស៊ីទើបតែបានប្រកាសកាលពីល្ងាចម្សិលមិញនេះកាត់បន្ថយជាលើកទី3នៅបរិមាណឧស្ម័នដែលផ្គត់ផ្គង់មកឲ្យអឺរ៉ុប អរ៉ុបកំពុងតែប្រជុំបន្តដើម្បីស្វែងរកដំណោះស្រាយជុំវិញព័ត៌មាននេះមកពិសីនឹងចូលខ្លួនមកពន្យល់លម្អិតជុំវិញផ្ទាល់តែមាននេះមកពិសីនឹងចូលខ្លួនមកពន្យល់លម្អិតជុំរៀបសួរពិសីបាទជំរាបសួរស្រីពេជ្រពិសីបន្ទាប់ពីក្រុមហ៊ុនGazprom បានប្រកាសកាត់បន្ថយបរិមាណឧស្ម័នផ្គត់ផ្គង់មកឲ្យអឺរ៉ុបជាលើកទី3អឺរ៉ុបកាន់តែប្រជុំខ្លាំងណាស់ហើយមែនទេទៅនឹងវិបត្តិខ្វះថាមពលប្រើប្រាស់នោះបាទជាការពិតណា
ការប្រើប្រាស់រួមអសរុបទាំង 20% ការពីនិងមិនស្រមៃនេះក្រុមហ៊ុន Gazprom របស់រុស្ស៊ីបានប្រកាសថាគេនឹងកាត់បន្ថយបរិមាណ្កាសបន្ថែមទៀតដែលផ្គត់ផ្គង់មកឲ្យសហភាពអឺរ៉ុបចាប់ពីថ្ងៃពុធទី 22កក្កដាស្អែកនេះតើគឺ លោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនក៏ដូចជាតំណាងរបស់ក្រុមហ៊ុនហ្គាសប្រមបានលើកឡើងថាមូលហេតុដែលគេសម្រេចកាត់បន្ថយការបង្ហូរអ៊ូស្មាន់ជាលើកទី 3នេះថាមកពីក្បាលម៉ាស៊ីនទូកប៊ីនមួយនៃបំពង់បង្ហូរ Nord Stream ដែលគេបញ្ជូនទៅជួសជុលនៅប្រទេសកាណាដាមិនទាន់បានបញ្ជូនប្រគល់ត្រឡប់មកឲ្យរុស្ស៊ីវិញទេតែទៅនឹងបញ្ហានេះអាឡឺម៉ង់និងកាណាដាបានស្រុះស្រួលគ្នារកវិធីដំណោះស្រាយបញ្ជូនគ្រឿងបន្លាស់ទៅឲ្យរុស្ស៊ីរួចហើយបើទោះបីជារុស្ស៊ីជាប់ទណ្ឌកម្មសេដ្ឋកិច្ចក៏ដោយតែយ៉ាងណារហូតមកទល់ពេលនេះស្រីពេជ្រភិគី រុស្ស៊ីអះអាងថាគេនៅមិនទាន់បានទទួលក្បាលម៉ាស៊ីនទូកប៊ីនទេហើយបើគ្មានវាគឺបំពង់បង្ហូរអ៊ូស្មាន់ណូស្ទ្រីមនឹងមានដំណោះស្រាយបែបណាទៅពីស្អីបាទស្រីពេជ្រការពីល្ងាចម្សិលមិញលោកប្រធានាធិបតីអ៊ុយក្រែនវ្លូឌីមៀរសេលែនស្គីបានអំពាវនាវថារដ្ឋត្រូវតែរកវិធីឆ្លើយតបពីនៃទៅលើរុស្ស៊ីវិញដែលមិនគោរពកិច្ចសន្យាព្រោះថាបញ្ហាក្បាលម៉ាស៊ីនទូកប៊ីនដែលជួសជុលនៅកាណាដានោះគ្រាន់តែជាលេសរបស់រុស
នៅរុស្ស៊ីថ្ងៃអង្គារនេះក្រុមប្រទេសសហភាពអឺរ៉ុបនិងបើកការប្រជុំបន្ទាន់ដើម្បីនិយាយគ្នាពីបញ្ហានេះលោកយូសេបស៊ីកេឡារដ្ឋមន្ត្រីក្រសួងធម្មពលសាធារណរដ្ឋឆែកដែលជាប្រធានវិលជុំអឺរ៉ុបបានលើកឡើងនៅមុនពេលប្រជុំថាការប្រកាសកាត់បន្ថយការផ្គត់ផ្គង់អ៊ូស្មានរបស់ហ្គាសព្រមគឺជាភស្តុតាងយ៉ាងច្បាស់មកបញ្ជាក់ថាអឺរ៉ុបត្រូវតែរកវិធីរំដោះខ្លួនចេញពីអន្ទាក់ចំណងរបស់រុស្ស៊ីជា
ប្រទេសផ្សេងទៀតបានគឺអឺរ៉ុបត្រូវតែកាត់បន្ថយការប្រើប្រាស់ធម្មពលហើយត្រូវតែសំសំសំចៃការពិសាផ្ដាមមុនគណៈកម្មការអឺរ៉ុបបានលើកជាសំណើដំណោះស្រាយឲ្យប្រទេសសមាជិកទាំងអស់ត្រូវប្រឹងប្រែងឲ្យអស់ពីសមត្ថភាពកាត់បន្ថយការប្រើប្រាស់ឲ្យបានដល់5%រវាងពីដើមខែសីហាឆ្នាំនេះរហូតដល់ខែមីនាឆ្នាំក្រោយ ប្រឹងប្រែងកាត់បន្ថយការប្រើប្រាស់ហើយតែនៅតែមិនអាចធ្វើបាននោះបាទស្រីពេជ្រនៅក្នុងករណីនេះគណៈកម្មការអឺរ៉ុបចង់ដាក់កំហិតថាបើភាពអាសន្នខ្វះធម្មពលមានកាន់តែខ្លាំងគឺករណីកិច្ចកាត់បន្ថយការប្រើប្រាស់ឧស្ម័នចំនួន15%នេះនឹងក្លាយជាកត្តាបកិច្ចដែលប្រទេសសមាជិកទាំងអស់ត្រូវតែគោរពឲ្យខ្លាំងតែបានវិធានការនេះគឺដើម្បីបង្ហាញការសាមគ្គីដល់ប្រទេសមួយចំនួនដែលរំពឹងខ្លាំងទៅលើឧស្ម័ននាំចូលពីរុស្ស៊ីជាក
ដែលនៅមិនទាន់បិទជាស្ថានភាពអាចបន្តផលិតធម្មពលអគ្គិសនីនុយក្លេអ៊ែរដែលនៅដំណើរការមិនទាន់បិទទេនៅអាល្លឺម៉ង់តាមធម្មតាយោងតាមផែនការគឺរោងចក្រទាំងនេះនឹងត្រូវបិទទ្វារឈប់ដំណើរការផលិតអគ្គិសនីនុយក្លេអ៊ែរដើម្បីកុំឲ្យមានបញ្ហាសុខភាពក្រឡេកទៅសាក់ពីនេះ អាចបន្តដំណើរការដល់ពេលណាបានដើម្បីកុំឲ្យមានបញ្ហាសុខភាពក្រឡេកទៅសាក់ពីនេះស្រីពេជ្រតម្លៃធម្មពលកាន់តែឡើងថ្លៃបង្កការលំបាកដល់ជីវភាពប្រជាជនមិនថាអាល្លឺម៉ង់និងប្រជាជនផ្សេងៗទៀតនៅអឺរ៉ុបគណៈបកនយោបាយធំៗនៅក្នុងរដ្ឋាភិបាលចម្រុះអាល្លឺម៉ង់បានចាប់ផ្ដើមលើកជាគំនិតថាគួរតែបន្តប្រើប្រាស់ចរន្តអគ្គិសនីនុយក្លេអ៊ែរបន្តិចទៀតសិនទៅលោកមីកាអែលគ្រូសសមាជិកគណៈបកស្ដាំនិយមFDPបានលើកឡ
ដែលកន្លងមកជាអ្នកប្រឆាំងនឹងធម្មពលនុយក្លេអ៊ែរពេលនេះក៏បានបន្ទន់អេរយាបតខ្លះដែរស្រីពេជ្រលោកស្រីកាត់ឃីនហ្គូរីងអេកាតអនុប្រធានសភាមកពីគណៈបកបរិស្ថានយុមបានលើកឡើងថាដោយយោងលើស្ថានភាពអាសន្នបច្ចុប្បន្ននេះការបន្តការប្រើប្រាស់ធម្មពលនុយក្លេអ៊ែរអាចជាជម្រើសមួយព្រោះពំនោះទេសេវាកម្មរដ្ឋដូចជាសាលារៀនមន្ទីរពេទ្យជាដើមអាចខ្វះចរន្តអគ្គិសនីប្រើប្រាស់ ដូចគ្នាដែរលោកស្រីរដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់ដែលមកពីគណៈបកបរិស្ថានយុំក៏បានអះអាងដែរថាគេនឹងពិចារណាលើជំរើសទាំងអស់ដើម្បីប្រឈមនឹងបញ្ហាខ្វះធម្មពលគេ